Lok Nesdap Chiti Mitre, Niti Pritaka Andra Chit Pracham Tangai, Rabah with you, Yung Nitangai, but out the Lur to Laka Promoton Andra Chiti Krongla E, Dai Tangai, Ku Chitangai, Botchnout, Chirur Rot Anyat Mai, Dambay Chat Chang, the Noam, Botchat Prokan, some rap and not Prambunchnam to Mok, Chumwing some numbering, Yung Min Bot Andra Kumpi, Mom Pisay. Chumrip so Pisay, cha? Bat Chumrip Surajana. Chapisay, Chlong Kat Nite Viti, Chirur Pikachun, Ah Chichran Kai Rut Mok. នៅថ្ងៃទី12ខែកុម្ភៈនេះប្រទេសសមាជិកនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេត្រូវបោះឆ្នោតជ្រើសរើសបេក្ខជនម្នាក់ឲ្យធ្វើជារដ្ឋអាជ្ញាថ្មីជាបឋមពិសីខ្ញុំចង់ដឹងថាតើបេក្ខជនឈរឈ្មោះសម្រាប់មុខតំណែងនេះមាននរណាខ្លះដែរចា៎បាទរចនានីតិវិធីជ្រើសរើសរដ្ឋអាជ្ញាថ្មីសម្រាប់តុលាការព្រហ្មទណ្ឌអន្តរជាតិពិតជាស្មុគស្មាញខ្លាំងណាស់មានបេក្ខជនស្នើដោយប្រទេសសមាជិកសរុបជាង80នាក
ហើយក៏បានសម្រេចទុកតែបេក្ខជនម្នាក់ទីហើយថែមឈ្មោះ 123នាក់ថ្មីទៀតនៅក្នុងបញ្ជីនេះក្នុងចំណោមបេក្ខជនទាំង 4ដែលត្រូវប្រទេសសមាជិកមរយ 2 ពីអំពើឧក្រិដ្ឋបង្កឡើងដោយក្រុមជីហាតអង្ការរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់ចំណែកបេក្ខជនទី3គឺលោកកាកឡូសកាស្ត្រេសាណាជនជាតិអេស្ប៉ាញគឺជាអតីតចៅក្រមធ្លាប់បានធ្វើការនៅក្នុងក្របខ័ណ្ឌអង្ការសហប្រជាជាតិប្រយុទ្ធប្រឆាំងនឹងអំពើឧក្រិដ្ឋអង្គើពុករលួយនៅក្នុងប្រទេសហ្គាទេម៉ាឡាលោកក៏ធ្លាប់បានដឹកនាំបទចោទប្រកាន់ទាក់ទងទៅនឹងអង្គើឧក្រិដ្ឋបង្កឡើងដោយរបបផ្ដា
កេត ជនជាតិ អ៊ីតាលី ធ្លាប់ ធ្វើ ការ ស៊ើប អង្កេត តាក់ទិន ទៅ នឹង សកម្មភាព ឧក្រិដ្ឋ របស់ បណ្ដាញ ម៉ាហ្វ្យា និង ក្រុម ជួញ ដូរ ដឹក ជញ្ជូន ជន ភៀស ខ្លួន នៅ ក្នុង សមុទ្រ មេឌីតេរ៉ាណេ រចនា ជាពិសេស ថា តើ ក្នុង ចំណោម បេក្ខជន ដែល ពិសេស រៀប រាប់ ទាំង 4 អ្នក ខាង ដើម នេះ មាន នរណា ម្នាក់ ដែល គេ មាន សង្ឃឹម ថា នឹង អាច ត្រូវ គេ ជ្រើស តាំង ទៅ ពិសេស ចា បារាជនាបើតាមប្រភពពីអ្នកច្បាប់ដែលស្និទ្ធនឹងតុលាការព្រហ្មទណ្ឌអន្តរជាតិធ្លាប់បានលើកឡើងថាតាំងតែពីដំបូងគឺលោកការីមខាន់ជាមេធាវីជនជាតិអង់គ្លេសដែលត្រូវបានគេសង្ឃឹមថានឹងក្លាយជារដ្ឋអាជ្ញាថ្មីសម្រាប់អាណត្តិ9ឆ្នាំបន្ទាប់ពីលោកស្រីហ្វាតទូប៊ិនស៊ូដា តែនៅក្នុងបញ្ជីឈ្មោះចុងក្រោយកាលពីចុងខែមិថុនាឆ្នាំមុនមិនមានឈ្មោះលោកម្នាក់នេះទេ គឺមានតែលោក Fergel Gaynor និងមនុស្ស 3 នាក់ផ្សេងទៀត ដែលគេមិនសូវស្គាល់សោះ ហើយដូច្នេះហើយបានជាមានការតវ៉ា ឲ្យពិចារណាឡើងវិញ អំពីបញ្ជីឈ្មោះនេះ ដូច្នេះបើតាមមើលទៅក្នុងចំណោមបេក្ខជន 4 នាក់រចនាដែលនឹងត្រូវគេសម្រេចបោះឆ្នោតនៅថ្ងៃនេះ គឺមាន 2 នាក់ដែលគេរំពឹងថាអាចមានសង្ឃឹមច្រើន គឺលោក Fergel Gaynor និងលោក Karim Khan នេះឯង រឿងបទពិសោធន៍ការងារដឹកនាំ ការស៊ើបអង្កេតនៅក្នុងក្របខ័ណ្ឌច្បាប់ព្រហ្មទណ្ឌអន្តរជាតិវាជាលក្ខខណ្ឌមួយសំខាន់មែនហើយតែចំណុចមួយទៀតដែលគេនឹងត្រូវពិចារណាគឺទៅលើបុគ្គលិកលក្ខណៈអត្តចរិតការយល់ឃើញទស្សនវិស័យនិងគោលការណ៍មនសិការរបស់បេក្ខជននីមួយៗនៅក្នុងការបំពេញការងារនេះ មុខងាររដ្ឋអាជ្ញាតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេនេះមិនមែនជាការងារតូចតាចលេងសើចបានទេរចនា គឺរដ្ឋអាជ្ញានេះហើយដែលនឹងត្រូវដឹកនាំការស៊ើបអង្កេតនៅក្នុងសំណុំរឿងឧក្រិដ្ឋកម្មសង្គ្រាម ហើយឈានទៅចាប់ប្រកាន់មេដឹកនាំឬក៏ប្រទេសណាមួយ ការជ្រើសរើសរដ្ឋអាជ្ញារបស់តុលាការព្រហ្មទណ្ឌអន្តរជាតិនេះទៀតសោត
គឺយើងមិនអាចគិតតែទៅលើបញ្ហាផ្លូវច្បាប់និងបញ្ហាបច្ចេកទេសបានទេព្រោះថាចង់មិនចង់គឺប្រទេសសមាជិកទាំង 1 ឆ្នាំមុនលោកស្រីFatou Bensouda រដ្ឋអាជ្ញាដែលត្រូវចាប់អាណត្តិនេះត្រូវបានរដ្ឋាភិបាលលោកDonald Trump ដាក់ទណ្ឌកម្មមិនអោយជន់ដីអាមេរិកដោយសារតែលោកស្រីនឹងបានបើកសំណុំរឿងរសើបមួយចំនួនពាក់ព័ន្ធនឹងអាមេរិកនិងអ៊ីស្រាអែលអនាគតរដ្ឋអាជ្ញាថ្មីនៃតុលាការក្រុងឡាអេនេះពិសីប្រកាសជាជួបការលំបាកខ្លាំងណាស់ហើយនៅក្នុងការបំពេញការងាររបស់ខ្លួនរវាងការស្វែងរកយុត្តិធម៌និង ជាវិងបង្កបញ្ហាវិបត្តិការទូតជាមួយប្រទេសខ្លះមិនថាអញ្ចឹងចា៎បាទពិតណាស់រចនាវាមិនមែនជាមុខដំណែងការងារដែលងាយស្រួលនោះទេតុលាការព្រហ្មទណ្ឌអន្តរជាតិកំពុងស្ថិតនៅក្នុងកលៈទេសៈមួយដ៏លំបាកនាពេលបច្ចុប្បន្ននេះដែលធ្វើឲ្យមានការរិះគន់ផងនិងមានការជំរុញឲ្យធ្វើកំណែទម្រង់ផងក្នុងអាណត្តិលោកស្រីFatou Bensouda9មានអ្នកបើកការស៊ើបអង្កេតហើយដែលធ្វើឲ្យមានប្រទេសមួយចំនួនមិនសប្បាយចិត្តនោះគឺសំណុំរឿងឧក្រិដ
ន្តរជាតិទេតែសហរដ្ឋអាមេរិកគឺជាមហាអំណាចដ៏សំខាន់នៅក្នុងក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិហើយប្រទេសសមាជិកក្រុមប្រឹក្សានេះហើយដែលជាអ្នកជួយថវិកាចំណាយឲ្យតុលាការក្រុងឡាអេនេះតុលាការព្រហ្មទណ្ឌអន្តរជាតិនេះមិនមែនមានឧបសគ្គតែជាមួយនឹងអាមេរិកមួយទេគឺមានជាមួយរុស្ស៊ីនិងជាមួយចិនថែមទៀតឥឡូវនេះជាមួយចិនគឺបញ្ហាអក្រកម្មរបស់កងទ័ពភូមាធ្វើទៅលើជនជាតិរ៉ូហីងយ៉ាហើយដែលវាអាចពាក់ព័ន្ធទៅនឹងដែនឥទ្ធិពលរបស់ចិននិងសំណុំរឿងមួយទៀតដែរទៅថ្ងៃអនាគតគឺរឿងសំណុំរឿងជនជាតិអ៊ុយហ្គូរនៅខេត្តស៊ីនជៀងដូច្នេះទាំងចិនទាំងសហរដ្ឋអាមេរិកសុទ្ធតែមិនត្រូវការរដ្ឋអាជ្ញាថ្មីដែលក្លាហានហ៊ានបន្តការស៊ើបអង្កេតក្នុងសំណុំរឿងទាំងអស់នេះទេដូច្នេះហើយបានជាបុគ្គលិកលក្ខណៈមនសិការនឹងការតាំងចិត្តសេចក្តីក្លាហានរបស់អនាគតរដ្ឋអាជ្ញាថ្មីគឺជាលក្ខខណ្ឌសំខាន់ខ្លាំងណាស់រវាងលោក Fergal Gaynor និងលោក Karim Khan គឺមានការលើកឡើងថាលោក Fergal Gaynor គឺជាមនុស្សឯករាជ្យនិងក្លាហានយកកម្មវត្ថុយុតិធម៌ជាធំហ៊ានស៊ើបអង្កេតដោយមិនញញើតឥទ្ធិពលប្រទេសធំធំទីចំណែកលោក Karim Khan វិញក៏មានការគាំទ្រច្រើនដែរថាជាមនុស្សតស៊ូធ្វើការមានបទពិសោធន៍ក្នុងការដឹកនាំការស៊ើបអង្កេតតែជ្រើសរើសផ្លូវកណ្ដាលដើម្បីសម្របសម្រួលដូច្នេះប្រទេសខ្លះគេបានសម្រេចជ្រើសរើសយកបេក្ខជនដែលមានការគិតក្រែងច្រើនដើម្បីបញ្ជះបញ្ហាការទូតជាមួយប្រទេសធំៗតែប្រទេសខ្លះទៀតគេឲ្យតម្លៃថាវិស័យយុតិធម៌អន្តរជាតិត្រូវតែជាអាទិភាពមិនត្រូវចោះញោមខ្លាចប្រទេសមហាអំណាចណាមួយទីបើសិនជារដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិខ្សោយកំសាកមិនហ៊ានស៊ើបអង្កេតលើរឿងណាមួយដោយខ្លាចប្រទេសមហាអំណាចណាមួយអញ្ចឹងតើឲ្យជន់រងគ្រោះសង្គមអីទៀតមានអង្គការក្រៅរដ្ឋាភិបាលខ្លះបានលើកឡើងថាបើថ្ងៃមុខរដ្ឋអាជ្ញានៃតុលាការក្រុងឡាអេនេះគ្មានសេចក្តីក្លាហានទេគឺតុលាការនេះលែងមានន័យអ្វីទៀតហើយគឺមានតែរូបតែគ្មានតម្លៃទីរចនាចាអរគុណពិសីសម្រាប់បទអន្តរាគមន៍នារីត្រីនេះ